ព័ត៌មានគ្មាននរណាម្នាក់ត្រូវបានបំភ្លេចចោលនេះគឺជាប្រធានបទទិវាអន្តរជាតិសិទ្ធិទទួលព័ត៌មានសកលឆ្នាំ2019គ្មាននរណាម្នាក់ត្រូវបានបំភ្លេចចោលឬមិនត្រូវទុកឲ្យនរណាម្នាក់ខ្វះព័ត៌មានឡើយគឺជាប្រធានបទមួយត្រូវបានលើកឡើងក្នុងទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលព័ត៌មានសកលឆ្នាំ2019ដែលបានប្រារព្ធធ្វើឡើងនៅព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2019នៅសណ្ឋាគារ Sofitel ភ្នំពេញភូកីត្រាក្រោមវត្តមានអញ្ជើញចូលរួមពីឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកសាដាយូម៉ាអាឡាមតំណាងអង្គការ UNESCO ប្រចាំកម្ពុជាលោកស្រីខាមីឡាអូតូសាន់លេខាធិការស្ថានទូតស៊ុយអែតប្រចាំកម្ពុជាតាមការបញ្ជាក់របស់លោកសាដាយូម៉ាអាឡាមបានឲ្យដឹងថាអង្គការ UNESCO បានកំណត់ថ្ងៃទី28ខែកញ្ញាជាទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលព័ត៌មានជាសកលជារៀងរាល់ឆ្នាំចាប់តាំងពីឆ្នាំ2016មកហើយសម្រាប់ឆ្នាំនេះធ្វើឡើងក្រោមប្រធានបទជាសកលនៃទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលព័ត៌មានឆ្នាំ2019នេះគឺសិទ្ធិទទួលព័ត៌មានគ្មាននរណាម្នាក់ត្រូវបំភ្លេចចោលដែលបង្ហាញអំពីតម្រូវការព័ត៌មានដើម្បីទទួលបានការអភិវឌ្ឍប្រកបដោយចីរភាពសម្រាប់អ្នកទាំងអស់គ្នានិងអាចឲ្យពលរដ្ឋដែលទទួលបានព័ត៌មានធ្វើការតស៊ូមតិដើម្បីសិទ្ធិរបស់ពួកគេតាមរយៈនេះសិទ្ធិទទួលព័ត៌មានមានសារៈសំខាន់ណាស់សម្រាប់ការសម្រេចឲ្យបានជោគជ័យនៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពទាំង17ដែលត្រូវបានព្រមព្រៀងជាអន្តរជាតិនៅក្នុងឱកាសនោះដែរលោកស្រីលេខាធិការស្ថានទូតស៊ុយអែតប្រចាំកម្ពុជាក៏បានចូលរួមនៅមតិយោបល់មួយចំនួនទាក់ទងនឹងការរៀបចំទិវានេះដែលជាវេទិកាមួយសម្រាប់លើកកម្ពស់ការយល់ដឹងអំពីសិទ្ធិទទួលព័ត៌មានសម្រាប់អភិបាលកិច្ចប្រកបដោយតម្លាភាពនិងគណនេយ្យភាពហើយជាតម្រូវការជាមុនសម្រាប់ការចូលរួមរបស់សាធារណជនក្នុងការបង្កើតគោលនយោបាយសង្គមនិងនៅក្នុងដំណើរការធ្វើសេចក្តីសម្រេចចិត្តនៃអភិបាលកិច្ចឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធមានប្រសាសន៍ចាត់ទុកទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលព័ត៌មានជាសកលជាទិវាមួយដែលមានសារៈសំខាន់និងមានអត្ថន័យក្នុងការលើកកម្ពស់សិទ្ធិទទួលព័ត៌មាននិងជំរុញការយល់ដឹងរបស់សាធារណជនអំពីសិទ្ធិក្នុងការទទួលបាននូវព័ត៌មានពីស្ថាប័នសាធារណៈឯកឧត្តមរដ្ឋមន្ត្រីបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាបានខិតខំយកចិត្តទុកដាក់ក្នុងការធ្វើឲ្យប្រសើរឡើងនូវសិទ្ធិទទួលព័ត៌មានរបស់ប្រជាពលរដ្ឋតាមរយៈការបង្កើតនូវយន្តការចាំបាច់នានាជាច្រើនក្នុងការផ្តល់ព័ត៌មានជូនសាធារណជនទន្ទឹមនឹងនេះតាមរយៈការខិតខំប្រឹងប្រែងរបស់ក្រសួងព័ត៌មានដែលជាសេនាធិការរបស់រាជរដ្ឋាភិបាលបានឃើញថាវិស័យព័ត៌មានកំពុងមានការរីកចម្រើនគួរជាទីមោទនៈតាមរយៈការធ្វើឲ្យប្រសើរឡើងទាំងវិសាលភាពគ្រប់ដណ្ដប់ទូទាំងប្រទេសអាចបន្តផ្សាយទៅក្រៅប្រទេសផងដែរនិងមធ្យោបាយនៃការផ្សព្វផ្សាយព័ត៌មានកាន់តែសម្បូរបែបមានទាំងតាមប្រព័ន្ធផ្សព្វផ្សាយទំនើបនិងប្រព័ន្ធផ្សព្វផ្សាយបែបប្រពៃណីឯកឧត្តមខៀវកញ្ញរិទ្ធបានលើកពីដំណើរការរៀបចំសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មានគឺជាលទ្ធផលនៃការអភិវឌ្ឍក្របខ័ណ្ឌគតិយុត្តរបស់រាជរដ្ឋាភិបាលដើម្បីគ្រប់គ្រងដល់គោលនយោបាយនៃការធ្វើកំណែទម្រង់ប្រព័ន្ធរដ្ឋបាលនិងអភិបាលកិច្ចល្អក្នុងការផ្តល់សេវាជូនប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពតម្លាភាពនិងគណនេយ្យភាពការរីកចម្រើនឥតឈប់ឈរនៃប្រព័ន្ធបច្ចេកវិទ្យានិងហេដ្ឋារចនាសម្ព័ន្ធបានបង្កជាកង្វល់និងបញ្ហាប្រឈមក្នុងទម្រង់ថ្មីមួយទៀតគឺវិសមភាពក្នុងការទទួលបាននូវព័ត៌មានថ្មីៗនេះរាជរដ្ឋាភិបាលបានចេញសេចក្តីសម្រេចស្តីពីការបង្កើតគណៈកម្មាធិការអន្តរក្រសួងទទួលបន្ទុករៀបចំសេចក្តីព្រាងក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចឌីជីថលនិងសេចក្តីព្រាងក្របខ័ណ្ឌគោលនយោបាយរដ្ឋាភិបាលឌីជីថល
ឆ្លៀតក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីបានចែករំលែកអនុសាសន៍មួយចំនួននៅក្នុងអង្គវេទិកាដើម្បីជាធានាចូលក្នុងកិច្ចពិភាក្សាស្ដីពីការលើកកម្ពស់សិទ្ធិទទួលព័ត៌មានដើម្បីធានាបាននូវការអភិវឌ្ឍប្រកបដោយចីរភាពនៅកម្ពុជាដែលរួមមានត្រូវបង្កើនកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលដៃគូអភិវឌ្ឍអង្គការក្រៅរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធនានាដើម្បីធានាបាននូវសិទ្ធិទទួលព័ត៌មានសម្រាប់ទាំងអស់គ្នាក្នុងយុគសម័យឌីជីថលត្រូវអភិវឌ្ឍធនធានមនុស្សដែលមានសមត្ថភាពនិងជំនាញអាចបំលែងព័ត៌មានដែលទទួលបានទៅជាចំណេះដឹងដែលមានប្រយោជន៍សម្រាប់បង្កើននូវសេដ្ឋកិច្ចគ្រួសារការវិនិយោគការច្នៃប្រឌិតនិងការអភិវឌ្ឍផ្សេងផ្សេងនៅក្នុងដំណើរការនៃអង្គវេទិកានោះក៏មានការរៀបចំជាកិច្ចពិភាក្សាទាក់ទងទៅនឹងប្រធានបទលើកម្ពស់សិទ្ធិទទួលព័ត៌មានសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពក្នុងប្រទេសកម្ពុជាដែលមានវាគ្មិនរួមមានឯកឧត្តមមេសុភ័ក្រអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងព័ត៌មានលោកឡាំសុជាតិនាយកអង្គការវិជាស្ថានតស៊ូមតិនិងគោលនយោបាយកញ្ញាខនចម្ប៉ានិពន្ធនាយករងសារព័ត៌មានអេឡិចត្រូនិកថ្មីថ្មីកញ្ញាហេងរតនាសិក្ខាកាមផ្នែកចំណេះដឹងប្រព័ន្ធផ្សព្វផ្សាយនិងព័ត៌មានលោកប៉ែនបូណាប្រធានក្លឹបអ្នកកសែតកម្ពុជាតាក់ទងទៅនឹងសិទ្ធិទទួលព័ត៌មាននិងសេរីភាពសារព័ត៌មានឯកឧត្តមខៀវកញ្ញរិទ្ធមានប្រសាសន៍បញ្ជាក់បន្ថែមថាទីមួយខ្ញុំបានឃើញថាយើងបានជជែកគ្នាទៅនេះយើងបានរំកិលអំពីសិទ្ធិទទួលបានព័ត៌មាននេះទៅជាសេរីភាពសារព័ត៌មានតាមពិតក្នុងច្បាប់ដែលយើងរៀបចំស្ដីអំពីសិទ្ធិទទួលបានព័ត៌មាននេះវាធំណាស់សេរីភាពសារព័ត៌មានគឺមួយផ្នែកតូចនៃសិទ្ធិទទួលបានព័ត៌មាននេះទេអញ្ចឹងបានបើអស់លោកមានមើលសេចក្តីព្រៀងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននេះអស់លោកនឹងឃើញមកឃើញតំបងយើងដាក់ថាពលរដ្ឋកម្ពុជាមានសិទ្ធិទទួលបានព័ត៌មានយើងចែកគ្នាមួយសន្ទុះមិនមួយច្រើនថ្ងៃច្រើនខែយើងដាក់ថាពលរដ្ឋកម្ពុជានិងជនបរទេសដែលរកស៊ីស្របច្បាប់នៅកម្ពុជាមានសិទ្ធិទទួលបានព័ត៌មានបន្ទាប់ពីចំកលបំផុតយើងលុបចេញទាំងអស់យើងដាក់ពលរដ្ឋគ្រប់រូបមានសិទ្ធិទទួលបានព័ត៌មានបាននេះថាម៉េចបាននេះខ្មែរក៏បានបរទេសក៏បានបរទេសនៅស្រុកខ្មែរក៏បានបរទេសនៅក្រៅក៏បាននេះជាសិទ្ធិទទួលបានព័ត៌មានទាំងអស់ឧទាហរណ៍គេចង់ទៅសេសភៅមួយពីកម្ពុជាគេមានសិទ្ធិនៅស្រុកក្រៅគេទៅសេមកសុំស្ថាប័នណាក៏ដោយយ៉ាងពីគេចង់បានព័ត៌មានទិន្នន័យមួយចំនួនអីគេមានសិទ្ធិសុំជាច្បាប់សិទ្ធិពីទទួលព័ត៌មានវាធំជាងអំពីសេរីភាពសារព័ត៌មានឆ្ងាយណាស់